តុកាន់តុកទៀតហើយប្រជាជនកម្ពុជាអើយពិតជាទុកពិតមែនទុកនេះគឺទុកកាន់តែធ្ងន់ទៅធ្ងន់ទៅហើយបច្ចុប្បន្នយើងសង្កេតឃើញថាដំណ ्लाई សាំងបានឡើងជាបន្តបន្ទាប់ដែលបណ្តាលឲ្យប្រជាកសិករក៏ជាបងប្អូនដែលប្រកបរបរចិញ្ចឹមជីវិតបានកំពុងតែជួបលំបាកមួយកម្រិតថែមទៀតចំណែកឯបងប្អូនប្រជាពលរដ្ឋជាពិសេសក្រមហ៊ុនឡានធំៗនៅក្នុងខេត្តបន្ទាយមានជ័យក៏មានទុកដែរដោយចំណត់ឡើងថ្លៃ4ដង ហើយក្រុមពួកគាត់ក៏បានធ្វើការតវ៉ាបិទផ្លូវទៀមទាឲ្យក្រុមហ៊ុនយកតម្លៃភេស៊ីដូចដើមវិញបាទព្រិមិតរឿងនេះគឺបានកើតមានឡើងនៅខេតបន្ទាយមានជ័យកាលពីពេលថ្មីថ្មីដូច្នេះសូមចូលរួមស្ដាប់ព័ត៌មានលម្អិតជាមួយអេ ඩ් មីនទាំងអស់គ្នាក្រុមរថយន្តធុនធំជាច្រើនគ្រឿងបានឈប់បិទផ្លូវជាតិលេខ5បង្កកាកកស្ទះចរាចរណ៍ជិត3ម៉ោងហើយដោយចោតថាភេស៊ីចំណត់រថយន្តយកថ្លៃជាងមុន នៅថ្ងៃទី28ខែសីហាឆ្នាំ2023នៅចំណុចប៉ុស្តិ៍ PC ភូមិកូនដំរីសង្កាត់និមិត្តក្រុងប៉ៃបាត់តំណាងក្រុមហ៊ុនរថយន្តធំទាំងនេះបានប្រាប់ថាមូលហេតុដែលពួកគាត់យករថយន្តមកចតបិទផ្លូវបណ្ដាលឲ្យកកស្ទះចរាចរណ៍ដើម្បីតវ៉ានឹងក្រុមហ៊ុនវិនិយោគចំណត់រថយន្តក្រុងប៉ៃបាត់បានទាមទារ PC ជាងមុនចំនួន20000រៀល ដែលកាលពីមុនយកតម្លៃតែ5000រៀលនេះដោយសារតែការឡើងថ្លៃចំណត់ស្រេចតាចិត្តទើបពួកគាត់នាំគ្នាយករថយន្តមកបတ်ផ្លូវតបថានិងសូមអន្តរាគមពីថ្នាក់ដឹកនាំក្រសួងជំនាញនិងខេត្តស្រុកជួយសម្របស្រួលពីតម្លៃដើមវិញដំណាំងម្ចាស់ក្រុមហ៊ុនមួយបានបញ្ជាក់ថារយៈពេលកន្លងមកកាលពីក្រុមហ៊ុនវិនិយោគចំណត់រថយន្តចាស់គឺរថយន្តមួយគ្រឿងត្រូវបង់ព្រះស៊ីតែ5000រៀល នៅពេលក្រុមហ៊ុនវិនិយោគចំណត់ថ្មីមកបន្តបានកំណត់រថយន្តមួយគ្រឿងត្រូវបង់20,000រៀលបែបជាចង់ស្តារតម្លៃទីដឹងចំពោះការតវ៉ានេះគឺសុំឲ្យយកតម្លៃ PC ដូចដើមវិញតํานាងក្រុមហ៊ុនចំណត់រថយន្តបានប្រាប់ថានេះជាការអនុវត្តតាមវិយត្តកដែរចេញដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានកំណត់តម្លៃឲ្យក្រុមហ៊ុនវិនិយោគចំណត់រថយន្តយក PC ពីររថយន្តមួយគ្រឿង20,000រៀល គឺដោយសារតែបញ្ហានេះហើយត្រូវបានក្រមអ្នករត់យន្តធុនធំបានយករថយន្តរបស់ខ្លួនទៅជុបបတ်ផ្លៅដើម្បីតវ៉ាលោកគិយហុលអភិបាលក្រុងប៉ោយប៉ែតបានប្រាប់ថាក្រោយពីទទួលបានព័ត៌មានពីការបတ်ផ្លៅរបស់អ្នកបើករថយន្តធុនធំបានយករថយន្តទៅបတ်ផ្លៅតវ៉ាជាការសម្របស្រួលរបស់អាជ្ញាធរក្រុងនិងមន្ត្រីជំនាញសូមអោយក្រុមហ៊ុនវិនិយោគ TPC ចំណត់រថយន្តឲ្យយកដម្លៃដោយដើមទឹកដោយក្នុងមួយគ្រឿងចំនួនប្រហែល តែពីនេះសូមឲ្យក្រុមហ៊ុនវិនិយោគវិភាសាគ្នាសិនរួចជួនដំណឹងនោះពេលក្រោយបាទព្រៃមិត្តតកតួលនឹងរឿងនេះដែរក្រុមហ៊ុនវិនិយោគក៏គួរតែគិតនិងពិចារណាក៏ដូចជាអនុក្រឹត្យផងដែរយើងដឹងថានយោបាយបច្ចុប្បន្ននេះសั่งគឺកំពុងតែមានដំណ ্লাই កើនឡើងជារៀងរាល់ថ្ងៃហើយបើយកភេស៊ីឬក៏ដូចជាម្ចាស់ចំណត់ដំណើថ្លៃថែមទៀតនោះ បាត់ជាលំបាក់ហើយសម្រាប់ពួកគាត់ដែលជាអ្នកបើកលានធំហើយក៏ដល់ពេលលំបាក់កាន់តែខ្លាំងដល់ប្រជាពលរដ្ឋយើងផងដែរពីព្រោះថានៅពេលដែលពួកគាត់ចំណាយច្រើនចឹងការដឹកជញ្ជូនពួកគាត់ក៏ត្រូវឡើងថ្លៃផងដែរអញ្ចឹងអ្នកដែលពិបាកបំផុតប្រកាសគឺជាប្រជាពលរដ្ឋទូទៅនៅក្នុងប្រទេសដូច្នេះហើយសូមពិចារណាក៏ដូចជាអនុគ្រោះខ្លះផង